ងៃទី16ត្រូវនឹងម៉ោង24យប់ថ្ងៃទី16ឈានចូលថ្ងៃទី17ម៉ោងនៅក្នុងប្រទេសកម្ពុជាបណ្ដាមេដឹកនាំអាស៊ានសហរដ្ឋអាមេរិកបានបន្តកិច្ចប្រជុំចង្អៀតរបស់ខ្លួនដើម្បីធ្វើការពិភាក្សាទៅលើប្រធានបទការការពារសន្តិភាពវិបលភាពនិងសន្តិសុខនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកនៅក្នុងកិច្ចពិភាក្សានៅព្រឹកថ្ងៃបញ្ចប់កិច្ចប្រជុំកំពូលពិសេសអាស៊ានសហរដ្ឋអាមេរិកបណ្ដាមេដឹកនាំអាស៊ានសហរដ្ឋអាមេរិកបានធ្វើការពិភាក្សាគ្នាយ៉ាងយកចិត្តទុកដាក់ទៅលើបញ្ហាតំបន់និងអន្តរជាតិពិសេសបញ្ហានៅឧបទ្វីបកូរ៉េដែលមានបណ្ដាមេដឹកនាំទាំងអស់មានការយកចិត្តទុកដាក់ដូចគ្នាពិសេសការបង្កើននូវភាពជិតស្និទ្ធថែមទៀតរវាងអាស៊ាននិងសហរដ្ឋអាមេរិកថ្លែងទៅកាន់មេដឹកនាំអាស៊ានឯកឧត្តមបារ៉ាអូបាម៉ាប្រធានាធិបតីសហរដ្ឋអាមេរិកបានគូបញ្ជាក់ថានៅពេលនេះគឺដល់ពេលដែលសហរដ្ឋអាមេរិកបន្តដើរតួនាទីនៅក្នុងតំបន់អាស៊ីនិងប៉ាស៊ីហ្វិកឡើងវិញពិសេសធ្វើយ៉ាងណាឲ្យមានសណ្ដាប់ធ្នាប់ដោយផ្អែកទៅលើច្បាប់ពោលគឺចាត់ទុកអាស៊ានជាអង្គការតំបន់លេចធ្លោមួយឯកឧត្តមមានប្រសាសន៍បន្តថាតើយើងទាំងអស់គ្នាត្រូវចូលរួមថែរក្សាសន្តិភាពស្ថិរភាពនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកដល់របៀបណាផ្ទុយទៅវិញយើងត្រូវតែធានាថាច្បាប់មិនមែនអំណាចដែលជាលទ្ធផលនៃការដោះស្រាយចំនួនផ្សេងៗតាមរយៈនេះយើងត្រូវតែចូលរួមបង្កើតឡើងវិញនូវច្បាប់និងទម្លាប់ដ៏ល្អទៅថ្ងៃអនាគតក្នុងពិធីនោះដែរមេដឹកនាំទាំងអស់បានពិភាក្សាគ្នាយ៉ាងយកចិត្តទុកដាក់ទៅលើបញ្ហានៅសមុទ្រចិនខាងត្បូងពិសេសពាក់ព័ន្ធទៅនឹងការធ្វើនេសាទខុសច្បាប់នៅលើដែនសមុទ្រអន្តរជាតិជាមួយគ្នានេះមេដឹកនាំទាំងអស់ក៏បានពិភាក្សាគ្នាយ៉ាងយកចិត្តទុកដាក់ទៅលើការប្រយុទ្ធប្រឆាំងភេរវកម្មបញ្ហាសុខភាពរបស់ប្រជាជាតិការបំរែបំរួលអាកាសធាតុសេដ្ឋកិច្ចបៃតងការប្រយុទ្ធប្រឆាំងទៅនឹងការជួញដូរមនុស្សពិសេសការពិភាក្សាគ្នាទៅនឹងការប្រយុទ្ធប្រឆាំងទៅនឹងចលនាជ្រុលនិយម ISIS ឯកឧត្តមប្រធានាធិបតីសហរដ្ឋអាមេរិកមានប្រសាសន៍ទៅកាន់មេដឹកនាំអាស៊ានដែរថាយើងត្រូវតែធានាឲ្យបាននូវសន្តិសុខលំហសមុទ្រក្នុងនោះជាដំបូងបង្អស់យើងត្រូវតែរួមគ្នាដោះស្រាយចំនួនដោយសន្តិវិធីពិសេសទាមទារឲ្យមាននូវស្ថិរភាពចំពោះការធ្វើដំណើររបស់នាវាចរហើយរាល់ចំនួនត្រូវតែរួមគ្នាដោះស្រាយទៅតាមរយៈតុលាការអន្តរជាតិនិងលើបញ្ហាការទូតក្នុងកិច្ចប្រជុំកំពូលនោះដែរឯកឧត្តមប្រធានាធិបតីបានផ្ដល់នូវថវិកាចំនួន$425,000,000សម្រាប់រយៈពេល5ឆ្នាំនៅក្នុងដំណើរការនៃផែនការលំហសមុទ្រពាក់ព័ន្ធលើវិស័យការពារជាតិឯកឧត្តមប្រធានាធិបតីសហរដ្ឋអាមេរិកមានប្រសាសន៍ថាឥឡូវនេះរដ្ឋមន្ត្រីក្រសួងការពារជាតិសហរដ្ឋអាមេរិកគ្រោងនឹងអញ្ជើញរដ្ឋមន្ត្រីការពារជាតិអាស៊ានដើម្បីចូលរួមកិច្ចប្រជុំការពារជាតិនៅរដ្ឋហាវ៉ៃនាពេលខាងមុខដើម្បីរួមគ្នាប្រយុទ្ធប្រឆាំងទៅនឹងបញ្ហាផ្សេងៗដែលទាក់ទិននឹងសន្តិសុខរបស់ពិភពលោកអាយដាមជុំម៉ាលីសាយ៉ាសនការចាត់ចែងព័ត៌មាននិងបណ្ដាជំនិតដងដើម្បីជំរុញគម្រិតឆ្នៃប្រដិបត្តិ3និងភាពពលប្រសពនៅក្នុងសហបណ្ដំសិក្សាទទួលបាននៅសន្តិភាពវិបលភាពនិងកំណើនសេដ្ឋកិច្ចបើទោះបីជាយើងប្រឈមទៅនឹងបញ្ហាមួយចំនួនក៏ពិតមែនអាយដាមប្រធានាធិបតីហ្វីលីពីនមានប្រសាសន៍នៅក្នុងកិច្ចប្រជុំកំពូលនោះដែរថាបញ្ហាសមុទ្រចិនខាងត្បូងយើងគួរតែចូលរួមទាំងអស់គ្នាគោរពទៅនឹងគោលការណ៍ច្បាប់តាមរយៈនេះឯកឧត្តមប្រធានាធិបតីបានស្នើដល់មេដឹកនាំអាស៊ានគួរមានស្មារតីសមូហភាពនិងមានសម្លេងដែលមានការឯកភាពគ្នាចំពោះបញ្ហាសមុទ្រចិនខាងត្បូងធ្វើយ៉ាងណាដើម្បីរកដំណោះស្រាយរួមគ្នា
ក្នុងកិច្ចពិភាក្សាគ្នានោះដែរមេដឹកនាំអាស៊ានសហរដ្ឋអាមេរិកក៏បានធ្វើការពិភាក្សាគ្នាទៅលើការប្រយុទ្ធប្រឆាំងទៅនឹងការជួញដូរមនុស្សដែលតាមរយៈនោះមេដឹកនាំទាំងអស់បានស្នើឲ្យស្ថាប័នមានសមត្ថកិច្ចរបស់ប្រទេសនីមួយនិមួយគួរតែបង្កើននូវកិច្ចសហប្រតិបត្តិការជាមួយនឹងស្ថាប័នប៉ូលីសអន្តរជាតិក្នុងការទប់ស្កាត់ទៅនឹងការជួញដូរមនុស្សពិសេសការប្រយុទ្ធប្រឆាំងទៅនឹងការជ្រុលនិយមនៃការប្រើអំពើហិង្សាដែលបង្កឡើងដោយក្រុមជ្រុលនិយម ISIS ពិសេសការប្រើប្រាស់សាសនាដែលខុសទិសដៅក្នុងន័យនេះមេដឹកនាំទាំងអស់បានលើកជាយោបល់ថាគួរប្រទេសនីមួយៗបង្កើតជាមូលដ្ឋានច្បាប់ដើម្បីទប់ស្កាត់ចំពោះប្រជាពលរដ្ឋរបស់ខ្លួនដែលមានបំណងចូលរួមជាមួយនឹងក្រុមភេរវករជ្រុលនិយមពាក់ព័ន្ធទៅនឹងបញ្ហាសមុទ្រចិនខាងត្បូងដែលជាប្រធានបទដ៏មានសារៈសំខាន់នោះមេដឹកនាំអាស៊ានបានលើកជាគំនិតក្នុងការបង្កើតឲ្យមាននូវយន្តការនៃកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីការបរទេសអាស៊ានកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ាននិងកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីការពារជាតិអាស៊ានបូកនិងកិច្ចប្រជុំកំពូលអាស៊ីបូព៌ាដែលទាមទារត្រូវតែធ្វើការពិភាក្សាគ្នាក្នុងការរកដំណោះស្រាយរួមពិសេសដើម្បីពង្រឹងដល់សន្តិសុខក្នុងលំហសមុទ្រនោះលើបញ្ហានេះសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ថាកម្ពុជាបន្តប្រកាន់ជំហរលើកទឹកចិត្តឲ្យភាគីដែលមានការពាក់ព័ន្ធផ្ទាល់នៅក្នុងវិវាទខិតខំដោះស្រាយបញ្ហាដោយផ្ទាល់ដោយផ្ដល់ដំណែងជារួមលើដំណោះស្រាយដោយសន្តិវិធីនិងសន្តិសហវិជ្ជមានឈរលើមូលដ្ឋាននៃច្បាប់អន្តរជាតិមិនប្រើប្រាស់កម្លាំងឬគំរាមប្រើប្រាស់កម្លាំងនិងមិនធ្វើសកម្មភាពឯកតោភាគីណាមួយដែលបង្កឲ្យមានអស្ថិរភាពក្នុងតំបន់ជម្លោះព្រមទាំងខិតខំប្រើប្រាស់យន្តការតំបន់ដែលមានស្រាប់ឲ្យបានពេញលេញនិងមានប្រសិទ្ធភាពដែលក្នុងនោះរួមមានសេចក្តីថ្លែងការណ៍សមុទ្រចិនខាងត្បូង DOC គោលការណ៍ណែនាំសម្រាប់ការអនុវត្តសេចក្តីថ្លែងការណ៍សមុទ្រចិនខាងត្បូងគោលការណ៍ទាំង6ចំណុចរបស់អាស៊ានស្តីពីសមុទ្រចិនខាងត្បូងនិងសេចក្តីថ្លែងការណ៍រួមស្តីពីខួបអនុស្សាវរីយ៍លើកទី10នៃសេចក្តីថ្លែងការណ៍សមុទ្រចិនខាងត្បូងជាមួយគ្នានេះកម្ពុជាគាំទ្រឲ្យមានការអនុវត្តសកម្មភាពរួមរវាងគ្រប់ភាគីទាំងអស់ដើម្បីលើកកម្ពស់ការកសាងទំនុកចិត្តនិងជំនឿរវាងគ្នានឹងគ្នាសម្ដៅកាត់បន្ថយភាពតានតឹងនិងការប្រឈមមុខដាក់គ្នានៅក្បែរតំបន់មានជម្លោះតាមរយៈនេះកម្ពុជាលើកទឹកចិត្តឲ្យបន្តនៅកិច្ចប្រឹងប្រែងសម្ដៅបង្កើតឲ្យបានឆាប់នៅក្រមប្រតិបត្តិសមុទ្រចិនខាងត្បូង COC 1ដែលអាចទទួលយកបានពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់ពាក់ព័ន្ធទៅនឹងបញ្ហាបម្រែបម្រួលអាកាសធាតុមេដឹកនាំអាស៊ាននិងសហរដ្ឋអាមេរិកបានសន្យារួមគ្នាថានឹងខិតខំធ្វើយ៉ាងណាផ្ដល់នូវសច្ចាប័នដើម្បីអនុវត្តរួមគ្នាទាក់ទិនទៅនឹងបម្រែបម្រួលអាកាសធាតុអាយដាមបារ៉ាអូបាម៉ាមានប្រសាសន៍ថ្លែងនៅអំណរគុណជូនចំពោះប្រទេសឡាវដែលជាសហប្រធាននិងប្រទេសម៉ាឡេស៊ីដែលជាប្រទេសសម្របសម្រួលបានធ្វើឲ្យលេចចេញជារូបរាងនៅសេចក្តីប្រកាសរួម Sunnyland ក្នុងកិច្ចប្រជុំកំពូលពិសេសអាស៊ានសហរដ្ឋអាមេរិកបានទទួលលទ្ធផលដ៏ល្អអាយដាមប្រធានាធិបតីមានប្រសាសន៍បន្តថាសហរដ្ឋអាមេរិកបានផ្ដល់សច្ចាប័នស្ដីពីការចូលរួមក្នុងអនុសញ្ញាកិច្ចសហប្រតិបត្តិការស្ដីពីសមុទ្រចិនខាងត្បូង TSC អាយដាមមានប្រសាសន៍សង្កត់ធ្ងន់ថាបើទោះបីជារូបលោកចិត្តបញ្ចប់អាណត្តិជាប្រធានាធិបតីក៏ពិតមែនប៉ុន្តែរូបគាត់ជាបុគ្គលតែប៉ុណ្ណោះផ្ទុយទៅវិញសហរដ្ឋអាមេរិកមានស្ថាប័នដែលទទួលខុសត្រូវចំពោះពិភពលោកនៅក្នុងពិធីបិទកិច្ចប្រជុំកំពូលពិសេសអាស៊ានសហរដ្ឋអាមេរិកនោះដែរអាយដាមជូម៉ាលីសៃយ៉ាសនប្រធានាធិបតីឡាវបានគោរពអញ្ជើញអាយដាមប្រធានាធិបតីសហរដ្ឋអាមេរិកនិងប្រករណាស៊ុលតង់សម្ដេចអាយដាមប្រមុខរដ្ឋថាភិបាលអាស៊ានអញ្ជើញចូលរួមកិច្ចប្រជុំកំពូលអាស៊ានលើកទី28នៅទីក្រុងវៀងចាន់ប្រទេសឡាវដែលនឹងប្រារព្ធធ្វើឡើងនៅក្នុងខែកញ្ញាឆ្នាំ2016សូមបញ្ជាក់ដែរថាក្នុងរយៈពេល2ថ្ងៃនេះកិច្ចប្រជុំកំពូលពិសេសអាស៊ានសហរដ្ឋអាមេរិក
បានធ្វើការពិភាក្សាទៅលើប្រធានបទជាច្រើនពិសេសការបញ្ញារួមគ្នាពីសំណាក់មេដឹកនាំអាស៊ានសហរដ្ឋអាមេរិកក្នុងការរួមគ្នាថែរក្សាសន្តិសុខសុវត្ថិភាពរបស់តំបន់ពិសេសការរួមគ្នាជំរុញកំណើនសេដ្ឋកិច្ចពាណិជ្ជកម្មនិងការវិនិយោគពីសហរដ្ឋអាមេរិកទៅកាន់បណ្ដាប្រទេសអាស៊ានរួមទាំងការរួមគ្នាស្វែងរកដំណោះស្រាយផ្សេងៗទៀតដែលតាក់ទិនទៅនឹងបញ្ហាប្រឈមនានាក្នុងតំបន់និងពិភពលោកដែលរួមគ្នាពិភាក្សានិងដោះស្រាយប្រកបដោយលទ្ធផលជាផ្លែផ្កា។